កតិអប់រំគួរពិចារណាចូលស្វែងរកចំណេះជំនាញបន្ថែមដើម្បីបង្កើនសមត្ថភាពជាពិសេសនេះគឺដើម្បីបង្កើតឲ្យមានសំណាងសម្រាប់ខ្លួនឯងកុំព្យាយាមបង្កើតសំណាងតាមរយៈគោះគម្របកំប៉ុងពេលខ្លះវាអស់ទាំងលុយខាតទាំងពេលវេលាខូចទាំងសុខភាពហើយលទ្ធផលនោះមិនប្រកបថាយើងរកបានឯណាចូលព្យាយាមគិតពិចារណាអំពីផលប៉ះពាល់ជាជាងគិតត្រឹមតែប្រយោជន៍សម្រាប់បច្ចុប្បន្ន។